បាទសុស្ដីនេះគឺជាទិដ្ឋភាពផ្លូវមួយដែលជាផ្លូវផអសុខធីញផ្លូវនេះស្ងាត់ឈឹងផ្លូវមួយហ្នឹងស្ងាត់អស់ហើយតាមពិតទៅជាធម្មតាផ្លូវនេះគឺមនុស្សច្រើនមែនទែនព្រៀងរាល់ថ្ងៃព្រោះផ្លូវនេះជាផ្លូវសុខធីញមានហាងកាហ្វេខាងលោកខោអាវគ្រឿងអលង្ការផ្លូវសុខធីញផ្លូវស្ងាត់អស់ហើយមានហាងខ្លះបិទខ្លាំងណាស់ខ្លាំងហាងខ្លះក៏បើកហើយសូកបិទក៏ស្ងាត់មនុស្សដែរអរិតមបាត់បាត់ហើយស្ងាត់អូយស្ងាត់មែនតើបិចោលនេះសេះស្ងាត់អស់ហើយស្ងាត់ទៅងុំមកនេះមិនមកធ្វើវីដេអូអីទេគឺមករត់ទិញម៉ាស់ប៉ុន្តែអត់ទិញអត់បានទៀតដាច់ស្តុកអស់ហើយម៉ាស់ដែលត្រូវការនោះគឺម៉ាស់ KF 94ជាម៉ាស់សម្រាប់ការពារកូវីដហ្មងហើយស្ងាត់ជ្រាប
ហ្វេទីឡានក្រុងចោះមុនប្រទេសញ៉ាំកាហ្វេមួយកែវសិននេះហាងកាហ្វេដល់ហ្វេស្មោះស្ងាត់មានតែអ្នកលក់និងអ្នកទិញតែពីរអ្នកស្ងប់ស្ងាត់មែនតើអ្នកទិញបាត់ប៉ុណ្ណាអស់ព្រោះតែជំងឺអើយជំងឺដល់កាយសាហាវមួយនេះធ្វើស៊ីពិភពលោកខ្លាំងមែនតើព្រោះដូចជាពួកខ្ញុំឯងអត់មានការងារធ្វើនឹងត្រឡប់ទៅខ្មែរវិញក្នុងពេលឆាប់ឆាប់ព្រោះតែអត់មានការងារធ្វើអូបាទមកដល់មកទុំវិញហើយបាទអូតរទិញមកបានទេតែទិញបានរបស់នេះទៅវិញនេះទីមករបស់នេះគឺជាកាតគេថាblocker virus blocker កាត virus blocker នេះពាក់នៅជាប់ខ្លួនណាដែលយើងអាចពាក់វានៅជាប់ខ្លួនបានហើយវាមានប្រសិទ្ធភាពការពារខ្លួនយើងបាន1ម៉ែត្រជុំវិញខ្លួននឹងរយៈពេល30ថ្ងៃសកម្មភាពវាបាន30ថ្ងៃកាតនឹង1តម្លៃវានៅក្នុងនៅនេះបើយើងគិតជាដុល្លារវាក្បែរនឹង30ដុល្លារដែរតម្លៃនៅកូរ៉េតែឥឡូវលុយកូរ៉េចុះថោកវាមិនដល់30ដុល្លារទេព្រោះសេដ្ឋកិច្ចគេឡើងពងច្បុកច្បល់ដោយសារកូវីដ-19ហ្នឹងហើយជំងឺមួយនេះជាជំងឺលោកកាយសាហាវកំពុងតែធ្វើស៊ីពិភពលោកខ្លាំងមានមហាសថីក៏ដូចជាក្រុមហ៊ុនធំធំខាតបង់លុយរាប់ពាន់លានហើយសម្បីតែពួកយើងជាពលករដូចជាប្រជាជនមកខាងទូចតាយក៏មានផលប៉ះពាល់មិនតិចដែរតែខ្ញុំសូមប្រាំផ្ញើទៅដល់បងប្អូនទាំងអស់គ្នាសូមថែសុខភាពនិងការពារពីជំងឺកូវីដ-19នេះអត់បានល្អណាព្រោះថាវាជាជំងឺកាយសាហាវម៉ាស់ខ្ញុំពាក់នេះម៉ាស់មិនសូវជាល្អទេវាមានតែ2សតបហ្នឹងតែទិញអានេះមកគេហ្វ្រីម៉ាស់មួយឲ្យគេហ្វ្រីម៉ាស់ KF 94ហើយខ្ញុំតរទិញហ្នឹងនេះជាប្រភេទម៉ាស់ KF 94ដែលគេកូរ៉េទីច្រើនគេណែនាំឲ្យប្រើម៉ាស់មួយនេះបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូពីពេលវេលាចុងក្រោយដែលខ្ញុំនៅប្រទេសកូរ៉េដើម្បីចែករំលែកភាពស្ងប់ស្ងាត់របស់ប្រទេសកូរ៉េក្នុងរយៈពេលដែលកំពុងមាន
កូរ៉ូណាវីរុសឬក៏ COVID-19 កំពុងតែផ្ទុះឡើងនេះអរគុណបាទជម្រាបលាជួបគ្នានៅវីដេអូក្រោយ